បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទនេះមកតាមដានជាមួយខ្ញុំនៅ Daily English ភាសាអង់គ្លេសប្រចាំថ្ងៃយើងចូលដល់វីដេអូទី35ចឹងភាសាអង់គ្លេសប្រចាំថ្ងៃនេះយើងសិក្សាអំពី clear មួយគេហៅថា piece of cake បាទចឹង piece នេះមានន័យថាបំណែកឬក៏ចំណិតឬក៏ដុំណា piece ហ្នឹងគឺមួយដុំចំណិតមួយបំណែកអីចឹងមកពាក្យថា cake នេះយើងបកប្រែមកថានំឃើញបងប្អូនច្រើនស្គាល់ហើយដូចជាពាក្យថា birthday cake នំថ្ងៃខួបកំណើតអីចឹងទៅណាជាង cake ហ្នឹងនំអញ្ចឹងអត្ថន័យរបស់ពាក្យហ្នឹងនៅពេលដែលវាបញ្ចូលគ្នាមកជាចង្កោមមួយអញ្ចឹងតើវាមានន័យយ៉ាងម៉េចចឹងបងប្អូនរៀនមកនេះគឺគេប្រើរាល់ថ្ងៃបងប្អូនណាបាទយើងតាមដានជាមួយខ្ញុំបាទនេះពាក្យ a piece of cake a piece of cake នេះអត្ថន័យរបស់វាមានន័យថា a thing that is very easy to do មានន័យថារឿងដែលងាយស្រួលធ្វើកិច្ចការដែលងាយស្រួលធ្វើឬក៏អ្វីមួយដែលងាយស្រួលធ្វើអាហ្នឹងគេហៅថា a piece of cake a piece of cake អ្វីមួយដែលងាយស្រួលធ្វើចឹងវាអត់មានអីលំបាកនៅក្នុងការប្រើទេយើងគ្រាន់តែចេះពាក្យហ្នឹងតែម្ដងយើងកុំបកតាមពាក្យនីមួយៗគឺយើងយកទាំងដុលនឹងយកមកដែលអត្ថន័យរបស់វាមានន័យថាអ្វីមួយដែលងាយស្រួលធ្វើឃើញទេអ្វីមួយដែលងាយស្រួលធ្វើតែប៉ុណ្្នឹងបានចេះតែប៉ុណ្្នឹងមក easy នេះមានថាស្រួលបងប្អូន easy to do ងាយស្រួលធ្វើចឹង a thing that is very easy to do អ្វីមួយដែលងាយស្រួលធ្វើណាស់ណាឬគេថាស្រួលដូចបកចេកចឹងនិយាយស្រួលដូចបកចេកចឹងអូខេ example ចឹងតាមដានឧទាហរណ៍ជាមួយខ្ញុំ Mr. A គាត់និយាយថា Do you think you can handle that តើអ្នកគិតថាអ្នកអាចធ្វើការងារនឹងបានទេអ្នកអាចដោះស្រាយបញ្ហានឹងបានទេពាក្យថា handle នេះមានន័យថាដោះស្រាយបងប្អូនដោះស្រាយឬចាត់ចែងធ្វើការងារនេះទៅចឹងយើងបកឲ្យស្រួលស្ដាប់ថាតើអ្នកគិតថាអ្នកអាចដោះស្រាយបញ្ហានឹងបានទេឬក៏ថាតើអ្នកអាចគិតថាអ្នកអាចបំពេញការងារនឹងបានទេដល់អញ្ចឹងទៅ Mr. B នឹងគាត់ឆ្លើយថា no worry កុំបារម្ភអី no worry កុំបារម្ភអី it's a piece of cake វាស្រួលដូចបកចេកអញ្ចឹងit's a piece of cake វាស្រួលដូចបកចេកអញ្ចឹងនឹងចឹងឯងបងប្អូនណាបកចេកនេះបកចេកទុំបងប្អូនមិនបកចេកខ្ចីណាបកចេកខ្ចីអត់ស្រួលទេអូខេ do you think you can handle that no worry it's a piece of cake ណាកុំបារម្ភអីវាស្រួលដូចបកចេកអញ្ចឹងគ្មានអីលំបាកទេបាទអញ្ចឹងយើងយកវាយកមកប្រើទាំងដុំមកបងប្អូនណាអូខេ one more Mr. A ហ្នឹងគាត់និយាយថា Do you know why it took them too long to solve a question which was a piece of cake តើអ្នកដឹងទេថាមូលហេតុអ្វីបានជាពួកគេ them នេះពួកគេ it take them too long បានជាពួកគេនឹងចំណាយពេលយូរម្ល៉េះ to solve a question ដើម្បីដោះស្រាយនៅបញ្ហាមួយហ្នឹងឬក៏ថាដោះស្រាយនៅចំណោទមួយហ្នឹង which was a piece of cake ដែលជាចំណោទមួយងាយស្រួលបំផុតឃើញទេចឹងខ្ញុំបកត្រឡប់មកវិញថាតើអ្នកដឹងទេថាចំណោទឬក៏សំណួរមួយហ្នឹងវាងាយស្រួលដូចបកចេកអញ្ចឹងហេតុអ្វីបានជាពួកគេចំណាយពេលយូរម្ល៉េះឃើញអត្ថន័យវិញអញ្ចឹងបងប្អូន Do you know នេះដឹង why នេះមូលហេតុអ្វី took them too long នេះមានន័យថាពួកគេចំណាយពេលយូរណាស់ to solve នេះមានន័យថាដោះស្រាយណា a question នេះសំណួរចំណោទបញ្ហាអញ្ចឹងមក which was a piece of cake ដែល which នេះនៅពេលនេះយើងបកវាថាដែលបងប្អូនណាវាជា clause វាជា clear clause ដែលវាងាយស្រួលដូចបកចេកអញ្ចឹង a piece of cake ដល់ចឹង Mr. B នេះគាត់ថា I have no idea ខ្ញុំក៏មិនដឹងដែរ idea នេះយើងបកប្រែមកថាគំនិតទស្សនៈ have no idea នេះមានថាគ្មានគំនិតចឹងអត្ថន័យរបស់វាមានន័យថា I don't know ខ្ញុំក៏អត់ដឹងដែរឃើញ I have no idea I don't know ដូចគ្នាណាបងប្អូនណាខ្ញុំក៏អត់ដឹងដែរ
do you know why it took them too long to solve a question which was a piece of cake? I have no idea បាទអញ្ចឹងពាក្យ a piece of cake ក្នុងមួយចង្កោមហ្នឹងគឺអត្ថន័យវាប៉ុណ្ណឹងបងប្អូនណាវាស្រួលប្រើវាអត់មានអីលំបាកទេគ្រាន់តែយើងគ្រាន់ឲ្យស្គាល់តើវាមានន័យថាម៉េចប៉ុណ្ណឹងមកបានហើយអញ្ចឹងអត្ថន័យរបស់វាខ្ញុំបកឲ្យស្ដាប់មួយសារទៀតពាក្យថា a piece of cake វាមានន័យថាអ្វីមួយដែលងាយស្រួលធ្វើបំផុតឬក៏មួយថាអ្វីមួយដែលងាយស្រួលធ្វើដោយបកចេកអញ្ចឹងខ្មែរយើងណាបាទអញ្ចឹងប៉ុណ្ណឹងបងប្អូនណាអញ្ចឹងចំណាយពេល4-5នាទីទៅហើយសិក្សាអំពី clear ថា a piece of cake ហ្នឹងទៅហើយយើងយកទៅប្រើប្រាស់ទៅឬនៅពេលណាដែលគេនិយាយមកយើងដឹងថាវាមានន័យថាយ៉ាងម៉េចហើយមួយទៀតគឺយើងចេះប្រើអំពីប្រយោគរបស់វាបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនណាប៉ុណ្ណឹងចុះហើយបងប្អូនព្យាយាមតាមដានទៅបើបងប្អូនចង់សិក្សាភាសាអង់គ្លេសនៅ page របស់ខ្ញុំគឺ Learning Center ហើយនៅ YouTube Chantha Khem បាទអរគុណច្រើន